បាទសូមជម្រាបសួរបងប្អូនទាំងគ្នាដែលកំពុងទទួលស្នាការ live ជាប្រភេទ Little Fashion ថ្ងៃនេះខ្ញុំបាទនឹងធ្វើការបង្ហាញនៅសម្លៀកបំពាក់ម៉ូដថ្មីថ្មីដែលយើងទើបតំណងចូលមកផងដែរណាបាទគឺម៉ូដទាំងអស់នេះគឺសម្រាប់បងបងសាភិបបរោះដែលគាត់ធ្វើការស្លៀកពាក់ទៅកម្មវិធីផ្សេងផ្សេងអញ្ចឹងណាបាទឥឡូវនេះខ្ញុំបាទសូមធ្វើការបង្ហាញតាមម្ដងបាទនេះគឺជាប្រភេទអាវដែលយើងទើបតំណងចូលមកផងដែរគឺប្រភេទអាវយឺតបាទរឿងលេងរឹបដៃរឿងកលាទូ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 ប្រដៃគ្នាផងដែរណាលេងប្រដៃគ្នានៅដៃហើយនឹងនៅចាប់ពីសម្រងខាងលើមករហូតដល់សម្រងខាងក្រោមហើយលេងលក្ខណៈ logo បន្តិចផងដែរណានៅខាងក្រោមនេះបាទយ៉ាងណាក៏អាវនេះគឺស្អាតខ្លាំងមែនទែនដែលវាប្រដៃតាំងពីផ្នែកខាងមុខរហូតដល់ខាងក្រោយណាបាទវាលេងដូចជាប្រភេទពណ៌ខ្មៅមិនជាមួយនឹងប្រភេទពណ៌សពណ៌រឿងក្រហមកម៉ៅបាទហើយនឹងពណ៌ខ្មៅមិនបញ្ចូលគ្នាមួយទៀតពណ៌សមកជាមួយនឹងពណ៌ខ្មៅបាទទៀតពណ៌សុទ្ធសឹងតែជាប្រភេទពណ៌ស្អាតតែម្ដងណាបាទហើយពណ៌នេះគឺពណ៌ទឹកក្រូចបាទទឹកក្រូចមកជាមួយនឹងពណ៌ខ្មៅផងដែរបាទហើយពណ៌ដែលខ្ញុំបានធ្វើការប្រាប់បង្ហាញជូននេះគឺពណ៌ទឹកក្រូចមកជាមួយពណ៌ខ្មៅណាបាទអញ្ចឹងបងបងមិនសិនតែគាត់ឆ្លាញ់នៅប្រភេទពណ៌មួយណាក៏អាចធ្វើការ order បានផងដែរនិយាយទៅពណ៌នេះនិយាយទៅសុទ្ធសឹងតែជាពណ៌ដែលស្អាតស្អាតហើយយើងលេង mode ដូចគ្នាទេណាគាត់តែខុសពណ៌បាទនេះហើយទំហំវាមានច្រើនសម្រាប់ប្រភេទអាវនេះអញ្ចឹងបងបងដែលគាត់និយមចូលចិត្តប្រភេទលក្ខណៈអាវយឺតអីអាចធ្វើការ order បានណាព្រោះថាតែប្រភេទអាវនេះនិយាយទៅលេងលក្ខណៈរឹបដៃបាទនេះដូចខ្ញុំបានធ្វើការប្រាប់បង្ហាញជូនអញ្ចឹងណាបាទលេងរឹងរាប់ដៃមកល្មមហើយពាក់ទៅគឺ fit ឃើញស្អាតខ្លាំងមែនតើអញ្ចឹងបងបងមិនសិនតែឆ្លាញ់អាចធ្វើការ order ចំពោះអាវប្រភេទនេះបានឥឡូវខ្ញុំបាននឹងធ្វើការបង្ហាញនៅលេខកូដតែម្ដងណាបាទនេះតម្លៃពេញរបស់វាគឺ$25.95 ចំពោះម៉ូតមួយនេះយើងធ្វើការ discount ជូន 50% ជូននៅសល់ត្រឹមតែ $12.98 តែប៉ុណ្ណោះអញ្ចឹងបងប្អូនមិនសិនតែគាត់ឆ្លាញ់អាចធ្វើការ screenshot ទុកបានហើយធ្វើការកម្មងបានភ្លាមៗណាបាទហើយចំពោះម៉ូតនេះនិយាយទៅគឺពិសេសខ្លាំងមែនទែនរហូតដល់យើងធ្វើការ discount 50% ណាបាទអញ្ចឹងបងប្អូនមិនសិនតែឆ្លាញ់ពណ៌ឬក៏ទំហំមួយណាក៏អាចធ្វើការ order បានតាមរយៈលេខទូរស័ព្ទបានអញ្ចឹងណាបាទឥឡូវនេះខ្ញុំបាទសូមធ្វើការបង្ហាញនៅប្រភេទខោមួយទៀតបាទជាប្រភេទខោយើងទើបតំណងចូលមកផងដែរនេះបាទប្រភេទសាច់ក្របីពណ៌ទឹកបិចកម៉ៅបាទហើយកប៉ាល់ម៉ូខាងក្រោយយើងលេងអត់តែញ៉ៃទេណានេះបាទយើងលេងលាតែម្ដងជាមួយនឹងថ្នេរបងប្រដេញគ្នានៅខាងក្រោយនេះបាទនិយាយទៅពណ៌ទឹកបិចនេះគឺស្អាតខ្លាំងមែនទែនដែលយើងលេងលក្ខណៈអត់លេង slot អត់លេងអីទេណាយើងលេងគឺទឹកបិចកម៉ៅសុទ្ធបាទនេះហើយយើងប្រភេទឡាវវិញយើងលេងលក្ខណៈឡាវ3ជួរសម្រាប់នៅផ្នែកកន្លែងរៀងរូតណានេះយើងអត់លេងកន្លែងនេះយើងដាក់រូតទេណាយើងដាក់ជាប្រភេទឡាវវិញបាទព្រោះដងខោកបោយពីច្រើនក៏ដាក់រូតតែចំពោះប្រភេទខោកបោយនេះយើងអត់លេងប្រភេទរូតទេយើងដាក់ជាប្រភេទឡាវ3ជួរតែម្ដងចាំបងបងក៏អាចធ្វើការលេងជាមួយនឹងប្រភេទម៉ូតឡាវវិញម្ដងក៏បានដែរណាបាទព្រោះថាប្រភេទម៉ូតនេះនិយាយទៅប្លែកបាទនេះមកខាងក្រោយយើងទៅកប៉ាល់ជួបដៃបានមែនតើព្រោះថាវាជ្រៅដែរអញ្ចឹងណាបាទអញ្ចឹងបងបងបើសិនតែគាត់ឆ្លាញ់អាចធ្វើការ order បានឬក៏អាចសាកសួរព័ត៌មានបានបាទហើយពណ៌នេះយើងទៅយើងមានតែមួយពណ៌ដូចគ្នាគឺពណ៌ទឹកបិចកម៉ៅតែម្ដងណាហើយទំហំខោវិញគឺលេងអត់រឹបទេណាប្រភេទរឿងលេងសម្រងរឿងជើងស្មាមកល្មមបាទអញ្ចឹងបងបងមកគាត់ចង់ជាប្រភេទលក្ខណៈរឿងជើងស្មាគឺខោកបោយនេះត្រូវណាបាទព្រោះថាតើវាអត់លេងលក្ខណៈរឿងជើងកំប៉ុងទេបាទនេះបាទហើយវែងទៀតបាទឥឡូវសូមធ្វើការបង្ហាញតាក់ទងទៅនឹងលេខកោខោបាទ
នេះគឺជាតម្លៃពេញមកវាគឺ$22យើងមកចុះ 20% ចូលតត្រឹមតែ $17.60 តែប៉ុណ្ណោះដែលមានលេខចាប់ពី32ដល់36បាទហើយទំហំដែលខ្ញុំបានធ្វើការពាក់បង្ហាញស្លៀកបង្ហាញចូលនេះគឺតែកាសលេខ32បាទរៀងអលងអលងមកល្មមណាលេខអប្រភេទរបស់ទៅប្រភេទខោនេះចង់បងបងតែគាត់រៀងមានកាឡូច្រើនហ្នឹងគឺអាចធ្វើការ order បានផងដែរព្រោះថាប្រភេទខោនេះនិយាយទៅវាស្រួលពាក់ខ្លាំងមែនតើបាទហើយវាលេងលក្ខណៈខុសពីប្រភេទខោក្របួយមុនណាព្រោះតែប្រភេទខោនេះវាលេងលក្ខណៈប្រភេទជើងស្មើបាទបដិស្អាតខ្លាំងមែនតើឥឡូវខ្ញុំបានសូមធ្វើការបង្ហាញតទៅទៅនៅប្រភេទអាវមួយទៀតថ្ងៃនេះសូមយកប្រភេទអាវយឺតមកព្រោះវាសារតអត់ដល់ខ្សែលក្ខណៈអាវសក្តានុច្រើនបាទនេះប្រភេទអាវសាច់យឺតមួយទៀតបាទអាវយឺតលេងលក្ខណៈរូបមឹកខាងមុខស្អាតមែនតើប្រភេទអាវនេះហើយយើងមានតែពណ៌ទេណាគឺពណ៌ប្រផេះបាទដែលយើងលេងរៀងសាច់មឹកនៅខាងមុខផងដែរបាទយើងទៅស្អាតប្រភេទអាវនេះយើងអាចពាក់ដើរលេងបានណាចាំបងបងណែគាត់និយមប្រភេទអាវយឺតដែរអាចធ្វើការ order បានព្រោះថ្ងៃនេះនិយាយទៅយើងយកអាវប្រភេទអាវយឺតហ្នឹងមករហូតដល់ទៅ6ម៉ូតបាទឥឡូវសូមធ្វើការបង្ហាញនៅលេខចូលអាវរូបមឹកនេះពេញម្ដងបាទចាំបងបងមិនស្អីគាត់ឆ្លាញ់អាចធ្វើការ screenshot ទុកបានគឺតម្លៃពេញរបស់វាគឺ$8.50យើងមិនចោះ 20% ជូនតត្រឹមតែ $6.80 តែប៉ុណ្ណោះតែយើងមានតែមួយពណ៌ទេណាគឺពណ៌ប្រផេះនេះហើយយើងមានចាប់ពីទំហំ XS ដល់ទំហំ L បាទនិយាយតែតម្លៃគួរសមខ្លាំងមែនតើដែលបងបងអាចធ្វើការ order បានអញ្ចឹងណាហើយម្យ៉ាងមួយទៀតបើសិនជាបងបងក៏ចាំមើលនៅប្រភេទ mode ផ្សេងហ្នឹងក៏អាចអញ្ជើញមកហាង Retail Fashion របស់យើងតាំងពីសាខាក៏បានដែរព្រោះថាតើយើងទៅ mode របស់យើងមានរហូតដល់តែ 1,000 mode អញ្ចឹងវាច្រើនដែរអញ្ចឹងបងបងបើសិនជាគាត់ចាំមើលនៅប្រភេទអាវបែបលក្ខណៈប្រភេទសាច់កណាត់អីទៀតក៏អាចអញ្ជើញមកហាងរបស់យើងផ្ទាល់បាទឥឡូវនេះសូមធ្វើការបង្ហាញនៅប្រភេទអាវ mode CK បាទជាប្រភពអាប្រភេទអាវយើងទើបទៅនាំចូលមកដែរណានេះលេខលក្ខណៈប្រភេទនេះយើងមានកប៉ៅមួយហើយលេខជា logo CK នៅខាងមុខតែម្ដងហើយយើងមានពណ៌សហើយនិងពណ៌ខ្មៅណាអញ្ចឹងបងបងបើសិនជាគាត់ឆ្លាញ់ពណ៌មែនណាអាចធ្វើការ order បានប្រភេទអាវនេះនិយាយទៅវាលេខលក្ខណៈឯងជីប mode ឲ្យយើងស្រាប់ប្រភេទម៉ូដដៃណាបងបងបាច់ធ្វើការម៉ូដដៃទៀតទេព្រោះសាសតើវាលេខថ្នេនេះវាឲ្យជីបជាលក្ខណៈប្រភេទម៉ូដដៃស្រាប់ណានេះសូមធ្វើការបង្ហាញជូនតែម្ដងបាទនេះយើតើវាលេងលក្ខណៈឯងជីបឲ្យជាប្រភេទទីម៉ូដដៃស្រាប់ចឹងបងបងបាច់លេងម៉ូដដៃទៀតក៏បានដែរព្រោះសាមម៉ូដនេះវាម៉ូដដៃស្រាប់ផងដែរបាទហើយយើងមានពីរពណ៌ហ្នឹងណាគឺពណ៌សហើយនិងពណ៌ខ្មៅប្រភេទនេះនិយាយទៅវាលេងនៅស្មានោះវាលេងជាអសអន្តិចផងដែរបាទវាដាក់រូប CK បាទនេះបណ្ដាញគ្នានៅស្មាដូចគ្នាណាពណ៌សហើយនិងពណ៌ខ្មៅហ្នឹងបាទបណ្ដាញគ្នានៅលើស្មាបន្តិចបន្តិចបាទចឹងបងបងមកគាត់ឆ្លាញ់នៅប្រភេទអាវអាចយឺតលក្ខណៈ CK មានកប៉ៅអីអាចធ្វើការ order ប្រភេទអាយនេះបានណាព្រោះយើងទើបតែនាំចូលមកផងដែរទេឥឡូវសូមបង្ហាញនិយាយកោតតែម្ដងកាអាចយឺតនៅថ្ងៃនេះគឺតម្លៃគឺរៀងធូរថ្លៃមែនតើហើយ mode សុទ្ធតែស្អាតស្អាតទៀតអញ្ចឹងបងបងគាត់ឆ្លាញ់អាចធ្វើការ screenshot ទុកបានតម្លៃពេញគឺ$10.50យើងមិនចោះ 20% ជូនសល់ត្រឹមតែ$8.40តែប៉ុណ្ណោះដែលមានចាប់ពីទំហំ S ដល់ XL បាទចាំយើងមានពីរពណ៌ហ្នឹងណាបាទឡើយខ្ញុំធ្វើការផ្លាស់ប្ដូរនៅប្រភេទ mode ភាសាទៀតបាទនេះគឺជាប្រភេទអាវយឺតមានកប៉ៅដែរដែលលេងជារូបរូបនៅកប៉ៅតែម្ដងបាទនេះរូបនេះយកទៅស្អាតខ្លាំងមែនតើលក្ខណៈលេងលក្ខណៈជុបជុបដែរអញ្ចឹងណាបាទនេះដែលយើងមាន3ពណ៌មានដូចជាពណ៌សពណ៌ទឹកប៊ិចហើយនិងពណ៌ប្រផេះនិយាយទៅ3ពណ៌សុទ្ធសឹងតែជាប្រភេទពណ៌ស្អាតស្អាតបាទអញ្ចឹងបងបងគាត់ឆ្លាញ់មួយណាក៏អាចធ្វើការ order បានបាទនិយាយទៅលេខលក្ខណៈ
មានរូបផ្សេងផ្សេងគ្នានឹងកប៉ៅហ្នឹងណានេះរូបមុខហើយនឹងតុនសាយចេញពីមុខនឹងកប៉ៅហ្នឹងបាទមួយទៀតគេដាក់លេងរូបធំសម្រាមលេងលក្ខណៈហិមពណ៌ទឹកសមុទ្រណាពណ៌សនេះបាទហើយរូបមួយនេះវិញលេងលក្ខណៈហិមឆ្នេរសមុទ្របាទរូបឆ្នេរសមុទ្រនៅខាងក្រោយហើយជាមួយនឹងកៅទឹកបាទនេះយើងស្អាតខ្លាំងមែនតើប្រភេទអាប្រភេទម៉ូតនេះតើយើងអាចពាក់ជាមួយនឹងប្រភេទកៅក្របួយមួជើងបានដែរណាបាទឥឡូវសូមធ្វើការបង្ហាញនៅលេខកូដបាទអញ្ចឹងយើងមាន3000ហ្នឹងបាទតម្លៃពេញមកវាគឺ8ដុល្លារយើងមកចាប់20%ជូនតត្រឹមតែ6ដុល្លារ40សេនតែប៉ុណ្ណោះដែលមានចាប់ពីទំហំ XS ដល់ទំហំ L បាទនិយាយតែមាន3000ណាចាំបងបងបើសិនជាឆ្លាញ់ពណ៌មួយណាក៏អាចអញ្ជើញមកហាងមកយកផ្ទាល់ក៏បានឬក៏ធ្វើការ order ផ្ទាល់ក៏បានផងដែរបាទគឺមាន3000ហ្នឹងណាបាទឥឡូវសូមធ្វើការបង្ហាញនៅប្រភេទ mode មួយទៀតនិយាយតែថាប្រភេទ A យឺតហ្នឹងឯនេះបាទបាទនេះលេខលក្ខណៈប្រភេទពណ៌អសបណ្ដែងជាមួយនឹងលេខបាទលេខហ្នឹងអសដូចគ្នាប្រភេទ A នេះពណ៌អសហើយនឹងប្រភេទអសវាបណ្ដែងជាពណ៌ទឹកបិចបាទនេះពណ៌ទឹកបិចជាមួយនឹងពណ៌ថ្នោតខាងមុខណាហើយលេខលក្ខណៈមួយដៃបានប្រភេទ A មួយនេះហើយកវាលេខលក្ខណៈប្រភេទកកមូលបាទប្រភេទពណ៌នេះរឿងពណ៌សាច់ហើយលេខលក្ខណៈ logo រូបខាត់ខ្លារខិនបាទនេះស្អាតខ្លាំងមែនតើបាទអញ្ចឹងយើងមាន2នេះណាជាប្រភេទពណ៌សលេងជាអសហើយនឹងមួយទៀតលេងជាពណ៌សាច់ហើយនឹងលេងរូប logo ខ្លាបាទអញ្ចឹងបើសិនជាបងបងក៏ឆ្លាញ់អាចធ្វើការ order បានបាទយើងមាន2000ណាបាទឥឡូវខ្ញុំធ្វើការបង្ហាញនៅលេខកូដតែម្ដងបាទនេះគឺជាតម្លៃពេញគឺ $14.95 សម្រាប់ប្រភេទ mode នេះយកមកចោត 10% ជូនសម្រាប់បងបងគាត់មាន VIP card នៅសល់ត្រឹមតែ $13.46 តែប៉ុណ្ណោះដែលមានចាប់ពីទំហំ S ដល់ 3XL និយាយទៅរៀងច្រើនដែរទំហំនេះណាព្រោះថារៀងទំហំកៅអៅនេះរៀងធំធំដែរបាទអញ្ចឹងបងបងគាត់លេងចុះចិត្តលេងលក្ខណៈប្រភេទរៀង square ឬក៏ប្រភេទ I រៀងយឺតធំហើយអាចធ្វើការ order បានព្រោះថាប្រភេទនេះគឺស្អាតខ្លាំងមែនទែនហើយបងបងគាត់មានកឡូរៀងច្រើនដែរក៏អាចធ្វើការពាក់ជាមួយនឹងប្រភេទ I នេះបានណាបាទនិយាយទៅគឺស្អាតខ្លាំងមែនទែនឥឡូវសូមធ្វើការបង្ហាញនៅប្រភេទ I mode ចុងក្រោយជាប្រភេទ I CK ដែរប្រភេទ I នេះណាតែប្រភេទ I នេះយើងលេងខុសតែបន្តិចទេព្រោះដោយសារតើ mode របស់វាអត់មានជាអសរ CK នៅស្មាទេណាបាទប្រភេទ mode មុនយើងលេងលក្ខណៈមានអសរ CK នៅប្រភេទនៅស្មាប្រភេទ I នេះយើងអត់មាននៅស្មាទេយើងលេងលក្ខណៈមានកប៉ាល់ហើយរូប CK ដូចគ្នាបាទហើយមាន2ពណ៌ដូចគ្នាណាគឺពណ៌សហើយនិងពណ៌ខ្មៅបាទនេះយើងថាសាច់របស់វាស្អាតខ្លាំងមែនទែនបាទហើយអាយនេះយើងលេងអត់ជីបដៃនៅដូចប្រភេទអាយមុនទេណាបាទយើងអាចលេងលក្ខណៈមួយដៃខ្លួនឯងបាននេះបាទនិយាយទៅស្អាតខ្លាំងមែនទែនហើយសាច់របស់វាគឺយឺតទៀតបាទនេះបាទយើងអាចធ្វើការពាក់ជាមួយនឹងប្រភេទខោកៅអ៊ូឬក៏យើងអាចទៅពាក់ទៅជប់លៀងដើរលេងឬក៏ shopping ឬក៏យើងអាចពាក់ជាប្រចាំថ្ងៃបានផងដែរបាទជុំមាន2000នេះណាចុះបើសិនជាបងបងមកឆ្លាញ់ពណ៌មួយណាក៏អាចធ្វើការ order បានបាទឥឡូវសូមបង្ហាញនៅលេខកូដតែម្ដងបាទនេះតម្លៃពេញមកវាគឺ $10.50យើងមកចោះ 20% ជូនសល់ត្រឹមតែ $8.40តែប៉ុណ្ណោះដែលយើងមាន2000ហ្នឹងគឺពណ៌ខ្មៅហើយពណ៌សមានចាប់ពីទំហំ S ដល់ XL បាទនិយ
យទៅទំហំវិញមានច្រើនដែរអញ្ចឹងបងបងមិនសិនគាត់ឆ្លាញ់ពណ៌ឬក៏ទំហំវិញណាអាចធ្វើការអញ្ជើញ order បានណាបាទឥឡូវប្រភេទ A ដែលខ្ញុំបានធ្វើការបង្ហាញទាំង7 mode ថ្ងៃនេះគឺសក្តានុពលតែជាប្រភេទ A ដែលយើងត្រូវតែនាំចូលណាបាទអញ្ចឹងបងបងមិនសិនគាត់ឆ្លាញ់អាចធ្វើការអញ្ជើញមកហាងរបស់យើងផ្ទាល់ក៏បានព្រោះថាឥឡូវហ្នឹងហាងរបស់យើងគឺនាំចូលអីវ៉ាន់រៀងរាល់ថ្ងៃសក្តានុពលតែជាប្រភេទ A mode ថ្មីថ្មីដែរអញ្ចឹងណាបាទមួយវិញទៀតតាក់ទងទៅនឹងបងបងដែលគាត់ចង់បាននៅប្រភេទការ VIP បាទអញ្ចឹងគាត់អាចធ្វើការ order ចាប់ពី50ដុល្លារទៅតាក់ទងទៅនឹងសម្លៀកបំពាក់ឬក៏របស់របរដែលនៅហាង Little Fashion របស់យើងចាប់ពី50ទៅឬក៏គាត់អញ្ជើញមកហាងផ្ទាល់ក៏បានផងដែរនិយាយទៅគាត់ទទួលបានការ VIP នឹងមួយហើយគាត់ទទួលការបញ្ចុះតម្លៃភ្លាមភ្លាមតែម្ដងណាបាទឥឡូវនេះខ្ញុំបាទក៏បានធ្វើការបង្ហាញនៅប្រភេទសម្លៀកបំពាក់រួចរាល់ហើយក៏សូមអរគុណដល់បងបងដែលតែងតែគាំទ្រហាង Little Fashion បាទឥឡូវនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា